ក្រៅក្តៅតុលាការប្រកាសសាលក្រមកាត់ទោសលោកផៃវណ្ណៈមុននេះបន្តិចសាលាដំបងរាជធានីភ្នំពេញបានប្រកាសសាលក្រមសម្រេចផ្តន្ទាទោសលោកផៃវណ្ណៈដាក់ពន្ធនាគារមួយឆ្នាំក៏ប៉ុន្តែអនុវត្តទោសតែពីខែ15ថ្ងៃក្រៅពីនោះព្យួរនឹងសងជំងឺចិត្តតាមការទាមទាររបស់អង្គភាពសារព័ត៌មានហ្វ្រេញូចំនួន162រៀលក្នុងពីសំណុំរឿងស្មើនឹង2រៀលនិងពីនៃប្រាក់ចូលរដ្ឋចំនួន6លានរៀល ការប្រកាសសាលក្រមធ្វើឡើងនៅព្រឹកថ្ងៃទី15ខែមិថុនាឆ្នាំ2019គឺនៅមុននេះបន្តិចតាមការប្រកាសរបស់សាលក្រមជនជាប់ចោតផែងវណ្ណៈនឹងត្រូវដោះលែងឲ្យនៅក្រៅឃុំថ្ងៃទី15ខែមិថុនាឆ្នាំ2019កាលពីថ្ងៃទី14ខែមិថុនាឆ្នាំ2019សាលាដំបងរាជធានីភ្នំពេញបានបើកសវនកម្មលើសំណុំរឿងជនជាប់ចោតផែងវណ្ណៈពាក់ព័ន្ធ ករណីញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាតិនិងបរិហាកេរ្យជាសាធារណៈដោយនៅក្នុងសវនកម្មសាធារណៈនេះជនជាប់ចោតផែងវណ្ណៈបានប្រកាសថាខ្លួនពិតជាមានកំហុសក្នុងការជេរប្រមាថអង្គភាពសារព័ត៌មានហ្វ្រេញូនិងត្រៀមធ្វើលិខិតសុំទោសមកកាន់អង្គភាពហ្វ្រេញូនៅក្នុងសវនកម្មជនជាប់ចោតផែងវណ្ណៈបានទទួលសារភាពកំហុសយ៉ាងដូចនេះថា ខ្ញុំពិតជាបានបរិហាកេរ្យជាសាធារណៈធ្វើឲ្យប៉ះពាល់ដល់កិត្តិយសឋានៈដឹកនាំកម្ពុជាកិត្តិយសរបស់អង្គភាពសារព័ត៌មានហ្វ្រេញូទាំងនេះដោយសារតែមានចិត្តឆេវឆាវនឹងការខឹងច្រឡោតទប់អារម្មណ៍មិនបាននៅពេលកំពុងឡាយ Facebook ដែលការនិយាយនោះមិនបានព្រៀងទុកជនជាប់ចោតផែងវណ្ណៈបាននិយាយបន្តទៀតថាខ្ញុំនឹងធ្វើលិខិតដាច់ដោយឡែកមួយទៅកាន់អគ្គអង្គភាពហ្វ្រេញូដោយផ្ទាល់ដើម្បីសុំទោសគាត់ ដោយសារការចេះទទួលស្គាល់កំហុសរបស់ខ្លួននៅចំពោះមុខអង្គសាវនាកាថាពិតជាបានប្រព្រឹត្តនៅបទល្មើសដោយព្រះរាជអាញ្ញាចោតប្រកាន់ដោយឆ្នេះអង្គភាពសារព័ត៌មានហ្វ្រេញូសូមផ្លាស់ប្តូរនៅពាក្យបណ្ដឹងរបស់ខ្លួនដែលពាក្យបណ្ដឹងពីមុនទាមទារសំណងជំងឺចិត្តចំនួន50ម៉ឺនដុល្លារមកតែ1រៀលវិញនៅក្នុងសាវនាកាកាលពីថ្ងៃទី14ខែមិថុនាកន្លងទៅលោកមេធាវី គីតិចមេធាវីកាពីសិទ្ធនឹងជាតំណាងឲ្យសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានស្នើសុំឲ្យតុលាការផ្តន្ទាទោសលោកផៃវណ្ណៈទៅតាមច្បាប់ប៉ុន្តែមិនទាមទារសំណងជំងឺចិត្តពីជនជាប់ចោតនោះទេលោកគីតិចបានលើកឡើងយ៉ាងដូចនេះថាការបង្ហោះសារនិងរូបភាពប្រៀបធៀបរបស់ជនជាប់ចោតពិតជាបានធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងធ្វើឲ្យមានការយល់ច្រឡំលើសម្ដេចតេជោពិតប្រាកដមែន ប៉ុន្តែដោយសារជនជាប់ចោតមានការភ្ញាក់រលឹកទទួលស្គាល់នៅកំហុសនិងសុំទោសជាសាធារណៈចំពោះទង្វើរបស់ខ្លួនដូច្នេះសម្ដេចតេជោមិនបានទាមទារសំណងពីជនជាប់ចោតនោះទេលោកលីរដ្ឋីមេធាវីតំណាងឲ្យអង្គភាពហ្វ្រេញូបានលើកឡើងថាហ្វ្រេញូបំពេញការងារក្នុងគោលដៅវិជ្ជាជីវៈជាចម្បងហើយអត្ថបទជាច្រើនលើសលប់បានជួយដល់សង្គមទាំងមិនមានចំណូលមួយសែនទេ ចំពោះបេសកកម្មរបស់ហ្វ្រេញូជាង5ឆ្នាំមកនេះទទួលបានការគាំទ្រពីមជ្ឈដ្ឋានជាពិសេសថ្នាក់ដឹកនាំប្រទេសហើយជាការពិតណាស់ប្រាក់បៀវត្សនិងការចំណាយផ្សេងៗសម្រាប់ដំណើរការអង្គភាពគឺបានមកពីចំណូលនៃទម្រង់ការផ្សព្វផ្សាយសាធារណៈចានេះគឺជាអត្ថបទព័ត៌មានមួយទាក់ទងទៅនឹងតុលាការប្រកាសសាលក្រមកាត់ទោសលោកផៃវណ្ណៈ ដាក់ពន្ធនាគារចំនួន1ឆ្នាំក៏ប៉ុន្តែអនុវត្តទោសតែពីខែ15ថ្ងៃក្រៅពីនោះគឺព្យួរនឹងសងជំងឺចិត់តាមការទាមទាររបស់អង្គភាពហ្វ្រេញូចំនួន100រៀលនៅក្នុងសំណុំរឿង2គឺស្មើនឹង2រៀលនិងពីនៃប្រាក់ចូលរដ្ឋចំនួន6លានរៀលហើយបើតាមការប្រកាសសាលក្រមនោះគឺលោកផៃវណ្ណៈនឹងដោះលែងឲ្យនៅក្រៅឃុំគឺចាប់ពីថ្ងៃទី15ខែមិថុនាឆ្នាំ2019នេះចា ចាចំពោះអត្ថបទនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះចានឹងសូមបន្តជូនព័ត៌មានជាបន្តតទៅទៅនឹងសិល្បៈនិងកំសាន្តម្ដងដែលតទៅទៅនឹងសុខពិសីសម្រាប់គីឡូកាន់តែខ្លាំងក្រោយគេសង្ស័យរឿងត្រីមចូលរង្ការសុខពិសីបានបាត់បង់ទៅស្រុងនៅការឡាំងគីឡូហើយពេលនេះនាងបានខ្លាយទៅជាតារារៀងឆ្វែលស្អាតគួរឲ្យប៉ែតតៃកាន់តែខ្លាំងថែមទៀត ចំពោះការសម្រកគីឡូស្ទើរតែមិនគួរឲ្យជឿរបស់តារាស្រីឈិនមុខគេរបស់ផលិតកម្មសន្ទេសុខពិសីនៅពេលនេះធ្វើឲ្យមានការសង្ស័យកាន់តែច្រើនថែមទៀតថាពិសីត្រៀមចូលរោងការជាមួយនឹងម្ចាស់ចិត្តលោកថៅកែសន្ទេឡាយសុខចម្រើនហាសេងបើទោះបីជាកន្លងមកទាំងពិសីនិងលោកថៅកែបានព្យាយាមច្រើនចោលដូចគ្នាក្តី ទោះបីជាយ៉ាងណាក្រោយសម្រកគីឡូនេះសុខពិសីត្រូវប៉ាន់កាន់តែច្រើនជាងមុនតាមរយៈការថតស្ពតឲ្យក្រុមហ៊ុនមួយចំនួនក្នុងនោះមានទាំងអេឡិចត្រូនិកនិងកូស្មិកទិកផងដែរដោយឡែកសុខពិសីផ្ទាល់
នៅរដូវធ្លាក់ភ្លៀងនេះនាងក៏លក់ផលិតផលថែរក្សាសម្រាប់តាមអនឡាញដោយតារាមួយចំនួនផ្សេងទៀតផងដែរសុខពិសីត្រូវបានគេសង្ស័យថានាងមានស្នេហាជាមួយនឹងថៅកែសណ្ដេលោកឡាយសុខចម្រើនជាច្រើនឆ្នាំមកហើយតែអ្នកទាំងពីរមិនដែលបានសារភាពស្នេហ៍នោះទេការលះបង់ស្នេហ៍របស់សុខពិសីនៅពេលនេះស្របពេលដែលតារារួមអាជីពមានអសកុងកញ្ញាមានសុខសភាពពេជ្រសភានិងសុគន្ធនីសាជាដើមពួកគេសុទ្ធតែមានម្ចាស់ចិត្តរៀងៗខ្លួនអស់ទៅហើយ ចានិកជាតបត្តិមួយតេតងតនឹងកញ្ញាសុកវិស័យសម្រាប់គីឡូកាន់តែខ្លាំងក្រោយគេសង្ស័យថានឹងព្រមចូលរងការចាប់ឆាប់ទាំងឯចំពោះអត្តបទនេះនាងខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះចានឹងសូមបន្តជូនអត្តបទជាបន្តទៀតដែលតេតងតនឹងសម្តេចតេជោហ៊ុនសែនចាស់ស្រីនៅខ្លាំងពេកជិះយន្តហោះមកស្កាត់ជួបដល់ប្រទេសហុងគ្រី ចាស់ស្រីរបស់សម្តេចតេជោហ៊ុនសែនម្នាក់ដោយសារតែក្តីនឹករលឹកជីតាខ្លាំងពេកបានឡើងយន្តហោះចម្ងាយរាប់ពាន់គីឡូមកស្កាត់ជួបជីតាខណៈដែលជីតាកំពុងបំពេញទស្សនកិច្ចនៅក្នុងប្រទេសហុងគ្រីហើយសម្តេចបានឲ្យចាស់ស្រីរូបនេះចូលសម្ដែងការគួសមជាមួយនឹងប្រធានាធិបតីនិងប្រធានសភាហុងគ្រីដើម្បីស្វែងយល់ពីរបៀបធ្វើការរបស់ថ្នាក់ដឹកនាំប្រទេស ទំព័រហ្វេសប៊ុកផ្លូវការរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានបង្ហោះសារមុននេះថាចៅស្រីខ្ញុំនឹកជីតាពេកខំជិះយន្តហោះមករងចាំជីតានៅប្រទេសហុងគ្រីព្រឹកនេះនាំចៅចូលក្នុងគណៈប្រតិភូសម្ដែងការគូសមជាមួយនឹងប្រធានាធិបតីនិងប្រធានសភាហុងគ្រីដើម្បីឲ្យចៅស្គាល់ពីរបៀបធ្វើការរបស់ថ្នាក់ដឹកនាំប្រទេស ចាក់គូបញ្ជាក់ផងដែរថាកាលពីថ្ងៃទី13ខែមិថុនាឆ្នាំ2019សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញដឹកនាំគណៈប្រតិភូជាន់ខ្ពស់កម្ពុជាទៅបំពេញទស្សនកិច្ចផ្លូវរដ្ឋនៅសាធារណរដ្ឋហុងគ្រីចាប់ពីថ្ងៃទី13ដល់ទី14ខែមិថុនាឆ្នាំ2019សម្តេចតេជោហ៊ុនសែននិងគណៈប្រតិភូនឹងអញ្ជើញទៅកាន់ប្រទេស តាជីគីស្ថានដើម្បីចូលរួមសន្និសីទកម្ពុជាស្ដីពីអន្តរសកម្មភាពនិងវិធានការកសាងទំនុកចិត្តនៅអាស៊ីលើកទី5ធ្វើឡើងនៅថ្ងៃទី15ខែមិថុនាឆ្នាំ2019នៅទីក្រុងឌូស្កាន់បេចំពោះការអញ្ជើញទៅដល់ប្រទេសហុងគ្រីរបស់សម្តេចតេជោហ៊ុនសែនត្រូវបានទទួលស្វាគមន៍យ៉ាងរាក់ទាក់កក់ក្តៅបំផុតដោយមាននិស្សិតដែលកំពុងសិក្សានៅប្រទេសហុងគ្រីនិងពលរដ្ឋខ្មែរដែលរស់នៅទីនោះ ចានិកជាអត្តបទមួយតេតងតនឹងចៅស្រីរបស់សម្តេចតេជោហ៊ុនសែននៅខ្លាំងពេកជិះយន្តហោះមកស្កាត់ជួបដល់ប្រទេសហុងគ្រីតែម្ដងចាហើយចំពោះព័ត៌មាននេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះចាក៏សូមបន្តជូនព័ត៌មានជាបន្តតេតងទៅនឹងអ្នកនាងពេជ្រសុភាខូបកំណត់បាត់ស្នេហ៍អ្នកនាងពេជ្រសុភាបានប្រារព្ធ ខូបកំណត់គម្រប់30-6ឆ្នាំកាលពីថ្ងៃទី9ខែមិថុនាដោយមានក្រុមអ្នកគ្រប់គ្រងយ៉ាងសកម្មនិងអ្នករំរបស់នាងបានជូនកាដូបាច់ការយ៉ាងច្រើនដល់តារាហងមាសរូបនេះសារដែលអ្នកចូលរួមខូបកំណត់ពេជ្រសុភាជូនតារាចម្រៀងជើងចាស់របស់ហងមាសគឺប្រហាក់ប្រហែលគ្នាដោយពួកគេសូមឲ្យសុភាមានសុខភាពល្អរកស៊ីឲ្យបានច្រើននិងសូមឲ្យនាងឆាប់ចូលរោងការលើកទី2អ្នកនាងពេជ្រសុភារីករាយណាស់នៅការជូនពរទាំងនេះ តែនាងនៅតែមិនទាន់កំណត់ពេលវេលារៀបការម្ដងទៅឡើយដោយសំអាងថាប្រឹងរកអលុយដើមបីក្រុមគ្រួសារសំខាន់ជាងរឿងស្នេហាទៅវិញអ្វីដែលគេក៏សម្គាល់នៅថ្ងៃខួបកំណត់នោះពេជ្រសុភាបែរជាមិនឃើញសង្សារថ្មីប្រុសក្មេងឈុំសក្តាយកបាច់ការទៅជូននាងដូចមុនៗឡើយសំបីតែចូលរួមកម្មវិធីក៏មិនឃើញទៅក្បែរឡើយ ភាពប្រែប្រួលនេះបានធ្វើឲ្យមានការសង្ស័យថាចំណងស្នេហាថ្មីរបស់ពេជ្រសុភាបានមានការរង្គោះរង្គើទៀតហើយគណៈដែលពេជ្រសុភាថានឹងកំពុងស្វែងយល់ចិត្តសក្តាថែមទៀតដើម្បីឲ្យបានច្បាស់លាស់ជាមួយគ្នាប៉ុន្តែមហាជនបែរជាដាក់ការសង្ស័យថាសុភាសង្ស្នេហ៍ខ្លាំងខ្លាយដើម្បីបាំងរឿងសង្សាររៀបការចោលទៅវិញ ចានិកជាអត្តបទមួយតេតងតនឹងថ្ងៃខួបកំណើតរបស់អ្នកនាងពេជ្រសុភាគឺមិនបានឃើញលោកសក្តាមកចូលរួមនោះទេចាហើយចំពោះព័ត៌មាននេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណលោកអ្នកដែលតែងតែចូលតាមដានជាមួយនឹងវីដេអូរបស់យើងខ្ញុំតាំងពីដើមរត់ចប់សូមមេត្តាជួយជួយ Subscribe ឬជួយរូបកូនកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗបន្ថែមសូមអរគុណសូមជម្រាបលា